ហាងស៊ុបដែលកំពុងតែល្បីខ្លាំងនៅខាងប៉ោយប៉ែតដែលមានដល់ទៅ2សាខាបងប្អូនល្បីថាឈូសឆេះម៉ាស៊ីនអស់ច្រើនហ្នឹងឥឡូវនេះគឺបានមកដល់ភ្នំពេញយើងនេះហើយនៅលើផ្លូវ1986នៅតំបន់សែនសុខណាហើយចាំខ្ញុំដាក់ទីតាំងព័ត៌មានឥតឲ្យបងប្អូនមកដែរនៅនេះទឹកស៊ុបរបស់គាត់ល្បីថាឆ្ងាញ់ខ្លាំងមែនទែនបងប្អូនហើយគាត់មានដល់8រសជាតិហើយគាត់មានពេញប៉ោះមានផ្សិតមានម៉ាឡាហើយអ្វីដែលពិសេសហ្នឹងគឺស៊ុប collagen របស់គាត់អាស៊ុប collagen នេះគឺយើងអាចហត់បានបងប្អូនស្តៀងជាមួយនឹងស៊ុបព្រួយត្រីឆ្លាមឆ្ងាញ់របស់គាត់មែនហើយសម្រាប់ការរៀបចំតុបតែងហាងឯរបស់គាត់នេះស្អាតបែបជាលក្ខណៈចិនប៉ុន្តែអ្វីដែលខ្ញុំចម្លែកចិត្តហ្នឹងសួរគាត់ទៅតកែខ្មែរទេបងប្អូនបើកនៅប៉ោយប៉ែតពីរកន្លែងហើយឥឡូវនេះមកបើកនៅភ្នំពេញមួយកន្លែងទៀតគឺជារបស់ខ្មែរទេប៉ុន្តែបើយើងមើលការ decor អីណាចេញមកគឺអែមមែនតើស្អាតមានខាងក្រៅមាន playground សម្រាប់ក្មេងៗលេងមានបន្ទប់ VIP យើងអាចច្រៀងខារ៉ាអូខេច្រៀងអីលេងបានមកកំ pl ហើយបងប្អូនឃើញពីការរៀបចំអីសាច់អីរបស់គាត់ឈូសសាច់ឈូសអីណាគេសិតតែមានអាទឹកអីចាក់មកហុយនេះអូតំណងណាស់បងប្អូនហើយម៉ាស៊ីនវិញឈូសសាច់ញាប់ស្អេកអញ្ចឹងដែរបាននៅប៉ោយប៉ែតឆេះម៉ាស៊ីនអស់ច្រើនដោយសារតែលក់ដាច់បងប្អូនហាងនេះលក់ដាច់មែនដោយសារទឹកស៊ុបរបស់គាត់ឆ្ងាញ់ហើយហាងស៊ុបរបស់គាត់នេះឈ្មោះថាស៊ុបថៅកែបងប្អូននៅលើផ្លូវ1986ហើយហាងរបស់គាត់រៀងចម្លែកបន្តិចដោយសារតែគាត់បើកចាប់តាំងពីព្រឹកមកបងប្អូនហើយសម្រាប់វេនពេលព្រឹកចាប់ពីម៉ោង11កន្លះដល់ម៉ោង2កន្លះគាត់បញ្ចុះតម្លៃ30%អាហារថ្ងៃត្រង់ណាបងប្អូនអញ្ចឹងយើងអាចមកញ៉ាំថ្ងៃត្រង់បានហើយសម្រាប់វេនពេលល្ងាចចាប់ពីម៉ោង2កន្លះដល់ម៉ោង10កន្លះគឺគាត់បញ្ចុះតម្លៃ15%ចាប់ពីថ្ងៃ1ខែកុម្ភៈនេះទៅpromotion នេះគឺបងប្អូនអាចទៅបានទៅសាកមើលទៅថាទឹកស៊ុបរបស់គាត់8រសជាតិហ្នឹងឆ្ងាញ់មិនប៉ុន្តែខ្ញុំណែនាំបងប្អូនអាទឹកស៊ុប collagen របស់គាត់នេះឆ្ងាញ់មែនដូចស៊ុបព្រួយត្រីឆ្លាមអញ្ចឹងអែមណាស់ហត់ទៅមានកម្លាំងមែនទែនហើយសម្រាប់រសជាតិទឹកជ្រលក់អីរបស់គាត់នៅនេះពិសេសពិសេសខ្ញុំធានាថាបងប្អូនបានសាកទឹកជ្រលក់កន្លែងរបស់គាត់នេះហើយអាចថារៀងប្លែកខុសពីហាងចិនផ្សេងផ្សេងហើយអ្វីដែលពិសេសនេះបងប្អូនឃើញជាក្រានអីរបស់គាត់នៅលើតុនេះគឺបំបែកបានបងប្អូនអានេះគេមានដាក់ស៊ុបមួយចំហៀងអាំងសាច់មួយចំហៀងអានេះអត់ធ្លាប់ឃើញទេបងប្អូនទៅហាងចិនច្រើនដែរដូចអត់ធ្លាប់ឃើញអញ្ចឹងធ្លាប់ថាទឹកស៊ុបបែងចែកជាពីរអញ្ចឹងណាប៉ុន្តែនៅនេះអត់ទេយើងអាចអាំងសាច់ផងយើងអាចញ៉ាំស៊ុបផងហើយសម្រាប់មុខម្ហូបអីរបស់គាត់នេះយើងកំងជា set set មិនមែនជា buffet ទេគឺគេមានឈុតឈុតអីរបស់គេដូចបងប្អូនឃើញមួយឈុតធំនេះមានគ្រឿងសមុទ្រមានសាច់មានអីចឹងទៅហើយដូចបងប្អូនឃើញឈុតគ្រឿងសមុទ្រអីរបស់គាត់នេះអូតំណងណាស់បងប្អូនមួយឈុតរបស់គាត់នេះមានប៉ៅហ៊ឺគាត់មាន scallop គាត់មានមឹកគាត់មានបកាមានគ្រឿងសមុទ្រអីនៅក្នុងនោះមកកាផ្លេហើយបើប្រភេទសាច់ជ្រូកសាច់គោអីរបស់គាត់នេះក៏មានច្រើនប្រភេទដែរហើយនៅនេះគឺគេមានប្រភេទសាច់អាំងដែរដូចបងប្អូនឃើញគាត់លើកអារូបជ្រូកមកនេះណាបងប្អូននេះគឺសាច់ជ្រូកសាច់គោហ្នឹងគេចិត្តជាដុំដុំចេះដើម្បីយើងអាំងតាមពិតទៅប្រភេទសាច់ប្រភេទអីដូចហាងស៊ុបទូទៅទេបងប្អូនប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ថាវាប្លែកខុសពីហាងផ្សេងផ្សេងតុករបស់គាត់នេះបងប្អូនសង្កេតឃើញគឺយើងមានឆ្នាំងរៀងរៀងខ្លួនមិនបាច់ចាំទៅញ៉ាំជុំគ្នានៅនេះចង់បានរសជាតិអីចង់ដាក់អីទេដាក់រៀងខ្លួនទៅហើយសម្រាប់ប្រភេទឆ្នាំងរបស់គាត់គាត់មានបែងចែកជាពីរយើងអាចដាក់ទឹកស៊ុបបានពីររសជាតិហើយយើងក៏អាចបែងចែកដាក់សាច់អាំងមួយដាក់ស៊ុបមួយបានដែរហើយអ្វីដែលប្លែកមួយទៀតគឺទឹកជ្រលក់បងប្អូនខ្ញុំធានាថាទឹកជ្រលក់របស់គាត់នៅនេះគឺខុសដាច់ពីហាងចិនផ្សេងៗបងប្អូនអាចទៅសាកបានតនគាត់មាន promotion ពេលថ្ងៃណាបងប្អូនពេលថ្ងៃត្រង់ម៉ោង10គឺគាត់បើកហើយអាហ្នឹងគឺបញ្ចុះតម្លៃ30%ដល់ម៉ោង2ចាប់ពីម៉ោង2ទៅដល់ម៉ោង10យប់អាហ្នឹងគាត់បញ្ចុះតែ15%ទេចឹងបងប្អូនអាចទៅសាកទាំងអស់គ្នាបានទីតាំងអីចាំខ្ញុំដាក់នៅក្នុង comment ជូនបងប្អូនដែរអរគុណបងប្អូនជំរាបលា bye.